ខ្ញុំសូមជម្រាបសួរដល់អ្នកទាំងអស់គ្នាជាអនឡាញនេះថ្ងៃនេះចូលមកហើយអ្នកអគ្នាពីព្រឹត្តិការណ៍ថ្មីរបស់ជ័យធូបាត់ថាងដែលព្រឹត្តិការណ៍នេះផងដែរបានស្វែងរកអ្នកខ្លាហានណាដែលមានកម្រិតលំបាកខ្ពស់ជាងគេព្រឹត្តិការណ៍នេះបានចាប់ដើមថ្ងៃទី 28 កាលណាដល់ថ្ងៃទី 28 ប្រកញ្ញាដើម្បីចុះចូលរួមក្នុងព្រឹត្តិការណ៍នេះអ្នកទាំងអស់គ្នាគ្រាន់តែចូលលក់អ៊ីហុងម៉ៃតបាយខានអ្នកទាំងអស់គ្នាចុចលើសបប្រមូសិនអ្នកទាំងអស់គ្នាហាក់ជាទូអង្គបុរីស្រិតនៅក្នុងអង្គការថ្មីនេះចង់ចំពោះអ្នកដែលចប់លេខ 1ដល់លេខ 10 ក្នុងកម្រិតចំណាត់ថ្នាក់លេខ 1ដល់លេខ 100 ក៏នៅទទួលបានប្រាំពាន់ដុល្លារវិញពេលលេខ 11ដល់លេខ 100 នឹងទទួលបានពីរពាន់ប្រាំរយដុល្លារហើយបន្ថែមទៅទៀតនោះទទួលអង្គណាដែលមិនបានចុះចំណាត់ថ្នាក់ថប់100ក៏នឹងអាចទទួលបានជាលាក់គីត្រពីនគរថាងថ្មីនេះផងដែរចឹងអ្នកទាំងអស់គ្នាកុំភ្លេចណាចូលរួមអលវេទាំងអស់គ្នាដើម្បីឈ្នះរង្វាន់យ៉ាងសន្ធឹកសន្ធាប់ពីនគរថាងថ្មីនេះបាយបាយ